លេងអាងចូលចម្រើនកូនណែថ្ងៃនេះលោកឪណែសូមលើកយកពីចែករំលែកនៃចំណេះដឹងខ្លះតកតងនឹងការប្រើរបស់វត្ថុស័ក្តិសិទ្ធិដូចជាបញ្ញាក្អែកថ្នាយតានចែកកាច់ឬក៏វចៈធ្លុះវចងឯងក្តីដើម្បីចែករំលែកទៅដល់កូនទាំងអស់គ្នាក្នុងការប្រើប្រាស់ហើយដើម្បីឲ្យមានការស្វែងយល់ទាំងអស់គ្នារាល់វត្ថុទាំងឡាយដែលយើងកំពុងតែមាននៅក្នុងខ្លួនណាដើម្បីជៀសវាងការច្រឡំបល់នៅរឿងខ្លះដែលបច្ចុប្បន្នមានតែកូនកូនមួយចំនួនដែលលោកតែងតែធ្វើការលក់នៅរបស់របរទាំងអស់នេះណាហើយកូនកូនមួយចំនួនដែលតែងតែធ្វើជាអាជីវកម្មលក់ដូរនៅវត្ថុទាំងអស់នេះក្តីលោកឪមិនមែនថាណែនាំឬក៏យ៉ាងម៉េចនោះទេការធ្វើអាជីវកម្មរកស៊ីរបស់អ្វីក៏ដោយសូមឲ្យធ្វើយ៉ាងណាឲ្យរបស់ទាំងអស់នោះណារបស់ទាំងអស់នោះវាជារបស់ពិតកុំឲ្យយករបស់ដែលមិនពិតយកមកបោកប្រាស់មនុស្សលោកកូនចៅមួយចំនួនដែលមានជំនឿនោះណាដើម្បីធ្វើជារបររកស៊ីលក់ដូររបស់អស់នេះគឺសិតបើសិនជារបស់ពិតណាយើងទាំងអស់គ្នាដែលជាអ្នកគោរពនៅជំនឿសាសនាមិនត្រូវមានការលក់ដូរដូចជាការប្រមាថជាណាអីពីណាគេនេះប្រហួរគិតអីនិមន្តនៅទីណាគិតអីឬមិនគិតអីចៅចាំស្ដាប់ទៅនៅទីណាវាមិនផុតពីលើដីខ្មែរទេចៅអញ្ចឹងឥឡូវចាំមើលចូលបានច្រើនគ្នាមកវាជាទម្លាប់អាក្រក់មួយរបស់គ្រូមួយចំនួនលោកឪមិនបៃប្រហាទេទម្លាប់អាក្រក់យ៉ាងម៉េចទម្លាប់អាក្រក់ត្រង់ថារបស់ដែលមិនពិតយកធ្វើជារបស់ពិតបោកប្រាស់មនុស្សលោកកូនកូនមួយចំនួនយករបស់មកឲ្យលោកឪប្រសិទ្ធីដាស់សិតតែជារបស់คล้ายคล้ายទាំងអស់គេណែហើយគ្នានោះអាណិតណាមើលទឹកមុខធ្វើភ្នែកម៉ក់ម៉ក់ណាដោយសារតែចង់បានរបស់របរអ្នកខ្លះចំណាយអស់រាប់ម៉ឺនដុល្លារដោយសារអារបស់អត់ពិតអាម៉េចបានជានាំគ្នាធ្វើទាំងធ្វើបែបអញ្ចឹងអញ្ចឹងទៅវិញងល់ដែរបើសិនជារបស់នោះវាជារបស់ស័ក្តិសិទ្ធិទេយើងជាគ្រូដែលយើងតាំងខ្លួនធ្វើជាគ្រូនេះបាបកម្មទៅរក់ចាំមើងងប់ម្ដងបានដឹងថាវាយ៉ាងម៉េចពីបងអីអត្មានេះចាអីកូនកូនមួយចំនួនលោកឪខំទេសនាប្រាប់បញ្យលឲ្យស្គាល់ពីរបស់ប្រើប្រាស់គ្រប់គ្នាហើយនៅតែមិនព្រមគ្នាពិចារណាទេភាពហួងហែងភាពរំជើបរំជួលលោភៈខ្លាំងពេកនឹងឯងដែលយើងត្រូវបានទទួលយើងត្រូវបាត់បង់នៅអ្វីដែលមិនត្រូវបាត់បង់ម្នាក់អស់រាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារនេះឃើញទេហើយគ្រូមួយចំនួនបើសិនជាយើងអត់ដឹងថាវត្ថុនឹងវាជាវត្ថុពិតឬមិនពិតទេគុំតំអាលហួងហែងទេសនានិយាយពីខំអូយខំបញ្ញាក្អែកណាខ្នាយតាន់វ៉ានេះវ៉ានោះចាក់ធ្លុះអញ្ចឹងចុះมันបន្ទោសទេក៏ប៉ុន្តែអាបើយើងនាំគ្នាតែទៅធ្វើបែបនេះមនុស្សទាំងឡាយដែលមានជំនឿហ្នឹងវាទទួលរងនៅបញ្ហាគ្រោះថ្នាក់កាន់តាមមិនស្រួលវិញ្ញាណខ្មោចបិសាចទាំងឡាយហ្នឹងវាទុំលើអាវត្ថុអស់នោះឯងធ្វើឲ្យអ្នកដែលកាន់ហ្នឹងមានបញ្ហាដល់ក្រុមគ្រួសាររបស់គេ
Crying young chikru, manak manak mean tu and a deep sub sai and pearl or tune monoslope young lie. Nah. And then my metro monoslope did to two bump line monoslope, I the tool the wrong pine high. Nah. Robert told the Arnold. Man, the jay jam and clack, man clack to jump poor net that cock that that. The cock a crop to the world about cracking, eh? Lamont chopped out, man, some twine compy and I got to a day. I da prompt her. Women come back here, a bar of sino. Ah, but hack side jacket. Can sign John. Side guitar, and man, I appear be pro. But told the honor could set the yoke by layer of prayer. Yomacha. Anh đang tham ăn ai gặp hiệp có văn ta à rạp bò nè chơi chạy thử lộ bà nhà cái nhạc khá là tập xàm dọt đám chơi đi tập xàm đám chơi nụ tục vừa chỉ riêng ra cái sạch ôi thật thọt bà hà nhé nè bà nhà cái ai chơi bà nhà cái ai cho bọc bạc mà nụ lộ dạm ai dạng đi lộ ai lộ ไอ้ตอนนั้นเขียวจังเธอเลียหายให้คนคนมาจมดวนดำเนียนจมเรือนุ่งเออสมบันบาดตึกจัดคนต่อเขียวเธอนะมนต์ดำเนียนจมเรือเชื่อเธอเลยบัดโถใส่มวยไอ้ปรองประหยัดพ้องนะยี่ปีขนายตันขนายตันไอ้ตึงกระเจงมาเนี่ยมาเนี่ยบันดังทำมาไงมาไงเธอสำลับชีรุบานประมาณดึงโยปีนาเมาคลาไอ้อาโซตะขนายนั่งเวียซอบตะเตี้ยสัตตะจัวถือถือปีเซอร์ไม่เมียนอาประเภทเล็กงวยเล็กปีเอเดะหายมันดังที่เนี่ยนอนขณีเตียงโกนโกมาจุ่มนวลอัดดังเจนนอนขณีเตียงเมียนตั้งปีอาถือดอกมะเรียอามันดอกมะเรียหายยศตะพราดหายโกนมาเหมือนมันได้เชื่อโนสลังนะมันไงไงยี่ปีบังตะอับพองเลียเปล่งกระมวลพองอะไรนั่งอาชีพกรรมวิญญาณครุฑสับประกาศต้องเอาตังปีอาลุกมุนก็มีนเดช